តើមនុស្សកើតពីស្វាមីឬទេប្រសិនបើសួរមនុស្ស10នាក់ប្រកាសជាឆ្លើយបងប្អូនអ្នកថៃថាមនុស្សមានដើមកំណើតពីសត្វស្វាតាមការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រកន្លងមកបានបង្ហាញឃើញថាប្រការនេះមិនមែនជាការពិតនោះទេមនុស្សជាច្រើនបាននិយាយថាលោក Charlie Devin អ្នកប្រាជ្ញដ៏ល្បីល្បាញបំផុតខាងផ្នែកជីវវិទ្យាដែលនិយាយថាមនុស្សយើងលូតលាស់មកពីសត្វស្វាតាមការពិតលោក David Charlie មិនបាននិយាយដូច្នេះទេហើយពាក្យសម្ដីនេះគ្រាន់តែជាការឃោសនាបោកប្រាស់របស់សាសនានិយមនៅក្នុងសតវត្សទី19ដើម្បីបង្កឲ្យមានការប្រឆាំងនឹងវិទ្យាសាស្ត្រតែប៉ុណ្ណោះអ្វីដែលត្រឹមត្រូវនោះគឺថាមនុស្សយើងនឹងសត្វតូចគឺជាបងប្អូនជីដូនមួយនឹងគ្នាមនុស្សនឹងស្វាឪមានខួរក្បាលស្រដៀងគ្នាទៅ 99% ហើយភាវៈទាំងពីរត្រូវបានអះអាងថាមានដើមកំណើតពីសត្វតូចដែលរស់នៅកាលពី7លានឆ្នាំមុនសត្វស្វានិងតូចមានលក្ខណៈប្រហាក់ប្រហែលនឹងគ្នាដូច្នេះហើយបានជាគេយល់ច្រឡំថាមនុស្សកើតមកពីស្វាតាមការពិតមនុស្សមានដើមកំណើតមកពីសត្វតូចនោះទេ